ថ្ងៃនេះនាំបងប្អូនមកមើលឈុតនៅថ្ងៃធ្វើការរបស់ខ្ញុំតែម្ដងថ្ងៃនេះគឺនាងខ្ញុំចាអូយពណ៌ស្រស់ឆើតឆាយមែនទែនលិចគេតែម្ដងបងប្អូនមើលតពណ៌កអាវទៅដឹងហើយចាថ្ងៃនេះគឺនាងខ្ញុំចូលរួមនៅកម្មវិធីដាំដើមឈើចានៅក្នុងវត្តមួយនៅក្នុងខេត្តរបស់នាងខ្ញុំគឺវត្តពីមមេត្រីវត្តនេះគឺមានដីធំទូលាយមែនទែនរហូតដល់12ហិកតាហើយដើមឈើនេះគឺភាគច្រើនសុទ្ធតែជាដើមឈើដែលមានផ្កាលម្អអញ្ចឹងណាចាហើយមានដើមចាំងកពីដើមកងោកដើមនិយាយចាំដើមចម្រុះច្រើនដើមមែនទែនរាប់ពាន់ដើមតែម្ដងដោយសារដីវត្តនេះធំមកចាហើយនេះគឺដោយសារអាកាសធាតុអំណោយផលគឺភ្លៀងតាំងពីព្រឹកយើងធ្វើដំណើរតាមផ្លូវហ្នឹងគឺភ្លៀងប៉ៃប៉ន្តែយើងសប្បាយចិត្តពីព្រោះតែជាក់តែជុំហ្មងយើងអត់ក្ដៅជាងយើងសាតោយើងអយើងរីករាយជាមួយនឹងកម្មវិធីនេះពីព្រោះយើងបានចូលរួមដាំដើមឈើឡើងវិញចាទោះបីជាមានការបាត់បង់ព្រៃឈើមួយចំនួនប៉ុន្តែយើងបានដាំឡើងវិញអញ្ចឹងប្រហែលឆ្នាំក្រោយក៏យើងនឹងគង់នឹងមានដើមឈើបន្តបន្តអីចឹងទោះបីជាថាយើងមិនបានទៅបំផ្លាញតែក៏យើងត្រូវតែចូលរួមដាំអ្នកបំផ្លាញគេជារឿងរបស់គេតែយើងគឺកាតព្វកិច្ចរបស់យើងគឺត្រូវចូលរួមដាំដើមឈើឡើងវិញអញ្ចឹងមិនថានៅតាមផ្ទះទីវត្តអារាមទីសាធារណៈឬមួយក៏ដីទីទួលចំការទុកទំនេរចោលគឺយើងចូលរួមដាំដើមឈើទាំងអស់គ្នាអញ្ចឹងណាចាហើយនេះក្មេងៗគាត់មកចាប់ដើមមកអញ្ជួងដាំឈើដើម្បីយកទៅដាក់ដាំហើយចាយើងដាំនៅអ៊ីវីលចុងដីវត្តឯណោះចាបងប្អូននេះគឺក្មេងៗគាត់រីករាយគាត់សប្បាយចិត្តទាំងចាស់ទាំងក្មេងមានប្រសងមានអីហ្នឹងហើយថ្ងៃនេះគឺកិត្តិយសមែនតែនហើយក៏ជ្រះថ្លាមែនតែនដែលអស់ម្ចាស់គុណគូសុភីបអញ្ជើញមកនិមន្តមកអញ្ចឹងណាគឺមានហើយនឹងអាយដំជាច្រើនរូបនឹងលោកគ្រូអ្នកគ្រូនិងមន្ត្រីរាជការផ្សេងៗទៀតដែលគាត់បានជើញចូលរួមនៅក្នុងកម្មវិធីដែរហើយយើងចូលរួមដាំដាំឈើទាំងអស់គ្នាហើយមានកងរាជអាវុធហត្ថផងដែរអញ្ចឹងណាហើយព្រះអង្គនៅវត្តនឹងជាមួយនឹងព្រះអង្គដែលអមដំណើរដោយអមម្ចាស់គូសុភីបនឹងក៏និមន្តមកដើម្បីចូលរួមតាមដែរនេះគឺជាអង្គម្ចាស់គូសុភីបដែលហើយរបស់ថោសសម្រាប់ជាមួយនឹងឯកឧត្តមជាវត្តចាន់ហើយនឹងចូលរួមតាមដំឈើទាំងអស់គ្នាអញ្ចឹងចាហើយយើងពិតជាសប្បាយរីទោះបីជាមានភ្លៀងក៏ពិតមែនប៉ុន្តែគឺអត់បញ្ហាទេតែជាតិជុំស្រស់ស្អាតល្អណាស់ហើយទឹកមុខម្នាក់ម្នាក់គឺញញឹមរីករាយនៅក្នុងការដាំដំឈើហើយយើងសង្ឃឹមថាប្រហែលឆ្នាំទៅមុខទៀតដីវត្តនេះនឹងក្លាយទៅជាដែនដីបៃតងមួយដែលពោពេញទៅដោយដើមឈើមានមូលបតឈឹងតឆៃចាជាទីស្នាក់អាស្រ័យរបស់មនុស្សនិងពពួកសត្វផ្សេងៗអីអញ្ចឹងណាចាពីព្រោះអីដីវត្តតនេច្រើនដែរមែនណាវត្តហ្នឹងអត់ដើមឈើទេវត្តមានដើមឈើតែបច្ចេកអត្តកាវត្តលោកមានសន្និការថាលោកចង់បានដើមឈើបានកាន់តែច្រើនជាងនឹងដើម្បីចូលរួមចំណែកក្នុងការពីប្រៃឈើផងក៏ដូចជាជួយដាំឡើងវិញផងនិងដើម្បីជាប្រយោជន៍នៅក្នុងគេថាធ្វើជាចម្រុះរបស់ពពួកសត្វស្លាបសត្វបក្សីផ្សេងៗអញ្ចឹងទៅនេះគឺជាសកម្មភាពក្មេងៗនៅសាលានោះជាឡាយប្រៀបដាំជាមួយនឹងប្រជាពលរដ្ឋជាមួយនឹងប្រសង់ជាមួយនឹងលោកគ្រូអ្នកគ្រូគឺសប្បាយរីមែនទែនហើយនេះគឺក្រុមការងាររបស់ពួកខ្ញុំតែម្ដងគឺឈុតគឺខុសគេតែម្ដងធ្វើអីមិនខុសគេហ្នឹងគឺមិនបានទេចាហើយនេះគឺពួកខ្ញុំហ្នឹងកំពុងតែចាពិចារណារឿងដើមឈើអេដាំត្រូវតែដាំឲ្យរស់អីណាណីអញ្ចឹងណាពិចារណាគ្នាទៅវិញទៅមកហ្នឹងឯងចាអញ្ចឹងមុននឹងពិចារណាហ្នឹងគឺដាំបានម្នាក់ប្រមាណដើមរួចទៅហើយតែនៅអាមកុំនេះគឺថានៅកន្លែងនេះហើយវាតំណងវាល្អចុះ
ហើយដើមនៅមុខពួកខ្ញុំហ្នឹងគឺដើមឆាត់ម៉ាឡេអញ្ចឹងណាហើយគេសួរខ្ញុំថាដើមហ្នឹងដើមអីស្គាល់អត់ហើយខ្ញុំឆ្លើយថាដើមខ្វិតអើយខ្មាស់គេខ្ញុំខ្មាស់គេត្រង់ណាហ្មងតាមពិតដើមឆាត់ម៉ាឡេទេគុណម្ចាស់ថាមែនទេគឺដើមឆាត់ម៉ាឡេខ្ញុំដើមថាអឺប្រគុណម្ចាស់ហើយខ្មាស់គេត្រង់ហ្នឹងឯងកណានោះកណាស្មាតដើមមើលខ្វិតមើលទៅស្រៀងលឹកស្រៀងខ្វិតហ្នឹងណាចាហើយនេះយើងចាប់ដើមរៀបចំហាយថងហើយដើម្បីដាក់ដើមនេះចូលទៅក្នុងដីហើយសង្ឃឹមថាដើមឈើទាំងអស់នេះនឹងរស់គ្រប់ដើមទាំងអស់ដោយមិនមានដើមណាមួយស្លាប់ទេហើយខ្ញុំក៏សូមជួយមុខឲ្យលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់រួមទាំងប្រជាជននៅក្នុងប្រទេសកម្ពុជាទាំងអស់អំពាវនាវឲ្យបងប្អូនចូលរួមដាំដើមឈើឲ្យបានគ្រប់គ្នាចាហើយបន្ទាប់ពីយើងដាំរួចក៏យើងនាំគ្នាដើររើសពពុះថងផ្សេងផ្សេងឲ្យយើងហាយចេញពីដើមឈើហ្នឹងទៅហើយបន្ទាប់មកក៏ទៅលាងដៃលាងជើងជុំគ្នាចាហើយយ៉ាងសប្បាយមែនតើហើយក៏មានការថតរូបជាអនុស្សាវរីយ៍ដែរណាហើយសូមពរបងប្អូនជួយ share វីដេអូនេះមួយផងដើម្បីជំរុញនិងលើកទឹកចិត្តឲ្យបងប្អូនប្រជាពលរដ្ឋយើងទាំងអស់គ្នាជាពិសេសយុវជនដើម្បីចូលរួមដាំដើមឈើនិងការពារដើមឈើទាំងអស់គ្នាអរគុណ